ស្វែងរកក្តីសុខនៅក្នុងភពកម្មអាកាសពុំឆ្អែតទៅដោយព្រះពាយសមុទ្រទាំងឡាយពុំឆ្អែតដោយទឹកចិត្តអ្នកជាម្ដាយពុំឆ្អែតក្តីនឹកកិតកូនល្ងាចព្រឹកដោយក្តីមេត្តាភ្លើងពុំដែលឆ្អែតទៅដោយឈើងាប់លោភៈពុំស្កប់ដោយក្តីប្រាថ្នាកិលេសពុំឆ្អែតដោយកាមតណ្ហាមានរូបសង្ហាពុំផុតចរីតើឧបាទានណាមិនប្រកាន់តើបញ្ញខណ្ឌណាគ្មានរោគីតើអារម្មណ៍ណាដែលគ្មានវេទនាកាយចិត្តក្រំគ្រីលោកណាគ្មានទុក្ខដោយសក់តិចតួចលួចលួងចិត្តកាយហាក់ដូចសប្បាយមោហៈបាំងមុខសប្បាយភ្លេចខ្លួននៅក្នុងកងទុក្ខខំស្វែងរកសុខនៅក្នុងភពកម្មរោគមលុបត្រជាក់កណ្ដាលវាលក្ដៅយកទឹកស្រោចស្មៅរោគផលដំណាំក្របល្អមិនសាបពូជល្អមិនដាំឥតជឿផលកម្មរងចាំព្រះជួយអនុមោទនា